កបាញ់ឲ្យខ្មែរយើងរត់ចេញអស់ចារត់ប្របាក់ប្រភេងចេញពីព្រៃនោះមកវិញអស់ដកក្បិតថ្ងៃមុនម្សិលថ្ងៃមួយនេះដកក្បិតពួកផ្សែងគេបាញ់គម្រាមរបស់យើងមិនរត់ទៅគេចាប់ខ្លួនបានពួកខ្ញុំប្រជាជននឹងភ័យរត់គេចេញមកពរដ្ឋក៏បានប្តឹងទៅអាជ្ញាធរកម្ពុជាដែរក៏ប៉ុន្តែរហូតមកដល់ពេលនេះអាជ្ញាធរកម្ពុជាមិនបានឆ្លើយតបថានឹងមានការដោះស្រាយជូនដល់ពួកគាត់ជាណាទេប៉ូលីសខ្មែរគាត់គ្រាន់តែមកដល់គាត់ថាឲ្យណែប្រជាជនយើងនេះហ្នឹងណាថាដកថាញ់ថយចេញមកសិនមកកុំឲ្យនៅតែច្បូកច្បល់នឹងគេបាញ់ងាប់ហើយគ្មានអាណារកាខុសត្រូវទេបាញ់ងាប់ដូចខ្មោចឆ្កែចាហ្នឹងគេថាពីម្សិលហើយគេមកថតខ្ញុំនៅទំនងដែរថតថាឈប់ឲ្យធ្វើទៅក្តៅសំណឹកពីយកដីខ្មែរវាអត់មានធូបថយអីនេះវាគិតទៅយកថែមទៀតយូនវាដេញប្រផាត់ប្រភេងយកក្បាត់យកអីពីប្តីខ្ញុំវាយប្តីខ្ញុំបើចង់ឲ្យទឹកដីនៅគង់វង្សត្រូវគូសសន្លឹកឆ្នោតដូចនេះគឺគូសខ្វែងលើសន្លឹកឆ្នោតទាំងមូល